លោកស្រីម៉ែនីរីសោភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសៃសំអល់ជាមួយនឹងមន្ត្រីជំនាញពាក់ព័ន្ធរួមទាំងអាជ្ញាធរខេត្តកំពង់ស្ពឺនិងមានការចូលរួមពីលោកស្រីអគ្គមហាឧបាសិកាពុទ្ធសាសនោបត្ថម្ភញឹកប៊ុនថាប្រធានមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជានៅព្រឹត្តិការណ៍ទី22ខែមិថុនាឆ្នាំ2023បានចុះពិនិត្យទីតាំងរៀបចំដាំដើមឈើ នៅមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជានៃអូសៀនជាតិព្រះសរាមរិទ្ធកុសុមៈគិរីរម្យការចុះមកពិនិត្យទីតាំងខាងលើនេះដើម្បីត្រៀមទទួលគណៈប្រតិភូសមាគមជាតិកាកបាទក្រហមនិងអតិចិនក្រហមភូមិភាអាស៊ីអាគ្នេយ៍រួមទាំងអគ្គលេខាធិការអាស៊ាននិងតំណាងIFOC និងICOC អញ្ជើញទៅដាំដើមឈើនៅទីនោះ ដែលដឹកនាំដោយសម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅក្នុងឱកាសធ្វើជាម្ចាស់ផ្ទះថ្នាក់ដឹកនាំលើកទី 20 និងវេទិកាយុវជនលើកទី 2នៃសមាគមជាតិកាកបាទក្រហមនិងអតិចិនក្រហមភូមិភាអាស៊ីអាគ្នេយ៍ លោកស្រីម៉ែនីរីសោភ័ក្របានថ្លែងថាការចុះមកពិនិត្យលើទីតាំងដាំដើមឈើនេះគឺជាលើកទី3ហើយសម្រាប់កាកបាទក្រហមកម្ពុជានិងជាលើកទី2ដែលចូលរួមពីលោករដ្ឋមន្ត្រីបរិស្ថាន ការចុះពិនិត្យលើកទី1បានធ្វើឡើងកាលពីថ្ងៃទី15ខែមេសាឆ្នាំ2023លើកទី2នៅថ្ងៃទី10ខែឧសភាឆ្នាំ2023លោកស្រីបានឲ្យដឹងថាការចុះមកពិនិត្យនេះគឺដើម្បីកំណត់ឲ្យបានជាក់លាក់នៅការដាំដើមឈើដែលប្រព្រឹត្តទៅនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2023ខាងមុខនេះ ក្រោមវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងជាម្ចាស់ផ្ទះនៃកិច្ចប្រជុំថ្នាក់ដឹកនាំសមាគមជាតិកាកបាទក្រហមអតិចិនក្រហមភូមិភាអាស៊ីអាគ្នេយ៍នៅក្នុងការរៀបចំដាំដើមឈើនេះនឹងមានគណៈប្រតិភូសមាគមជាតិដែលជាយុវជននៃសមាគមជាតិចំនួន 11 រួមទាំងកម្ពុជាផងដែរចូលរួមនៅក្នុងការដាំដើមឈើ ដូចនេះសម្រាប់លទ្ធផលនៃកិច្ចពិភាក្សាការងារនៅព្រឹកនេះក្រុមការងារបានសម្រេចជ្រើសរើសតំបន់ចំនួន 3 សម្រាប់ដាំដើមឈើគឺទី1ស្ថិតនៅក្នុងបរិវេណកសិណទឹកជុំវិញព្រះជលាមនីចិត្តដីនៃមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាគិរីរម្យទី2នៅតាមដងផ្លូវចូលមកប្រវែង 850 ម៉ែត្រដាំដើមឈើនិងផ្កាចម្រុះតាមសងខាងផ្លូវនិងទី3គឺនៅលើផ្ទៃដីជាង 2 ហិកតា ដែលជាទីតាំងដែលធ្លាប់បានដាំកាលពីឆ្នាំ2022កន្លងមកនេះបាទតាមការបញ្ជាបន្ថែមរបស់លោកស្រីម៉ែនីរីសោភ័ក្រថ្ងៃនេះក្នុងនាមកាកបាទក្រហមកម្ពុជាដែលមានសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាបានដឹកនាំក្រុមការងាររៀបចំធ្វើម្ចាស់ផ្ទះកិច្ចប្រជុំថ្នាក់ដឹកនាំលើកទី20ខាងមុខនេះដើម្បីមកពិនិត្យមើលទីតាំង រៀបចំការដាំដើមឈើដែលនៅក្នុងនោះគឺយើងមានការអញ្ជើញជាពិសេសអំពីឯកឧត្តមសាយសមហាលដែលជារដ្ឋមន្ត្រីក្រសួងបរិស្ថានហើយនឹងមានខាងផ្នែករដ្ឋបាលព្រៃឈើក៏ដូចជាខាងអភិបាលរងនៃខាងខេត្តកំពង់ស្ពឺក៏ព្រមទាំងហើយថាអ្នកជំនាញដែលពាក់ព័ន្ធហើយនៅក្នុងនេះក៏យើងមានជាពិសេសគឺវត្តមានរបស់លោកអភិបាលសិកាធម្មនិតអ្នកបង្ការដែលហើយនឹងលោកវិទ្យាសមរតា ដែលជាហៅថាអ្នកព្រួតប្រាគំនិតកសាងហើយស្ថិតនៅក្នុងក្រមប្រឹក្សាភិបាលរបស់មជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនាផងដែរចា៎នៅក្នុងការចុះនេះគឺសម្រាប់ប្រកបាលក្រុមការងារគឺជាលើកទី3ហើយលើកទី1គឺនៅថ្ងៃទី18ខែមេសាលើកទី2នៅថ្ងៃទី10ខែឧសភាហើយនឹងពេលនេះគឺជាលើកទី3ដើម្បីយើងកំណត់ទៅបានជាក់លាក់ នៅទីតាំងសម្រាប់ការតាមដើមឈើក្រោមវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាហើយនឹងជាម្ចាស់ផ្ទះនៃកិច្ចប្រជុំថ្នាក់ដឹកនាំសមាគមជាតិកាកបាទក្រហមអតិចិនក្រហមភូមិភាអាស៊ីអាគ្នេយ៍នៅក្នុងការដែលយើងបានរៀបចំនេះដោយសារថាយើងនឹងមានសមាគមជាតិ ប្រតិភូដែលជាយុវជននៃសមាគមជាតិចំនួន 11រួមទាំងកម្ពុជាផងនឹងចូលរួមនៅក្នុងការដាំហើយអញ្ចឹងទេនៅក្នុងនេះគឺយើងបានគិតគូរអំពីទីតាំងយើងមានបានចែកជា3តំបន់ទី1គឺនៅតំបន់ទី1នេះគឺជាតំបន់ពិសេសដែលនៅក្នុងស្ថិតនៅជុំវិញហៅថាបរិវេណកសិណព្រះជលាមនីចេតិយហើយដែលតំបន់ពិសេសនេះគឺយើងនឹងរៀបចំជាពិធីសម្ពោធ
bà cả đam nơi tìm đến tại mặt đó hay đà nơi khăn nút cái dương đường miền hẹp trong chia cả đã rừng đáy nơi đam đam chứa đòi bật thiên bật tập hô dụ bật chân này mà có chia tiền đọc mùi hay nơi khăn nút cái dương miền càng trên châu rúm ông bì bật thiên bật tập hô bật chăm phùm phía xì bà sử phê cho bó xạ bón hòn rã chết nâng ai xì xì bóng tiền ai đó mà kẻ lý khát tích ca à diễn phong đài chà លោកស្រីបានថ្លែងបន្តថានៅក្នុងកិច្ចប្រជុំនេះលោករដ្ឋមន្ត្រីក្រសួងបរិស្ថានដែលទទួលបានប្រសាសន៍ណែនាំផ្ទាល់ពីសម្តេចគតិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនក្នុងការរៀបចំបច្ចេកទេសពាក់ព័ន្ធទៅនឹងបរិស្ថានផងនិងការដាំដុះកសិកម្មផងដូចនេះលោកបានដាក់ចេញនូវការងារបន្ថែមចំនួន9ចំណុចដោយបានចាត់តាំងមន្ត្រីក្រមជំនាញនីមួយៗទទួលខុសត្រូវតាមមុខងារដើម្បីរៀបចំការដាំដើមឈើនិងការងារផ្សេងៗទៀតដើម្បីឈានទៅសម្រេច
ពុទ្ធសាសនាកម្ពុជាគិរីរម្យដំដើមឈើសម្រាប់គណៈប្រតិភូគឺដើម្បីបង្ហាញពីសក្តិដំរមនីនៃជាតិសាសនានិងសាសនាទាំងអស់នៅកម្ពុជានិងការចូលរួមលើកកម្ពស់បរិស្ថានទប់ស្កាត់ការប្រែប្រួលអាកាសធាតុ នឹងបន្សល់ទុកជាមរតកជូនកូនចៅចំនួននេះនិងជំនាន់ក្រោយៗទៀតនៅពេលដែលមកកំសាន្តនៅទីនេះអញ្ចឹងនៅក្នុងការប្រជុំនេះគឺយើងបានឲ្យឯកឧត្តមរដ្ឋមន្ត្រីសាយសំអាលដែលជាអ្នកទទួលបានអនុសាសន៍ក្នុងការណែនាំអំពីសម្ដេចកិត្តិប្រិទ្ធបណ្ឌិតប្រធាននៅក្នុងការរៀបចំខាងផ្នែកបច្ចេកទេសអញ្ចឹងបច្ចេកទេសនេះគឺពាក់ព័ន្ធទៅនឹងខាងបរិស្ថានផងបច្ចេកទេសពាក់ព័ន្ធនឹងខាង បច្ចេកទេសនៃការដាំដុះកសិកម្មផងចា៎អញ្ចឹងទេបានជាលោកសម្រេចនៅក្នុងនោះគឺមានសេចក្តីសម្រេចចំនួន9ហើយដែលចាត់តាំងឲ្យមានក្រុមជំនាញមួយមួយទទួលខុសត្រូវនៅក្នុងការរៀបចំទៅនេះហើយនឹងមានការសុំយោបល់ដើម្បីធ្វើការសម្រេចថាតើយើងដាំឈើអ្វីដែលសមស្របសម្រាប់ទីតាំងនៅជុំវិញនេះគឺយើងមាន2ជុំគឺថា1ជុំខាងក្នុងព្រះកសិណនិងជុំខាងក្រៅកសិណ ខ្លះវាមានដីអញ្ចឹងទេយើងត្រូវគិតថាធ្វើយ៉ាងម៉េចដើម្បីធានានៅហើយថាជារបៀបនៃការលូតលាស់ល្អរបស់ដើមឈើអញ្ចឹងទេនៅក្នុងពេលនេះគឺថាឯកឧត្តមសាយសំអាតបានដឹកនាំក្រុមបច្ចេកទេសអត់ទាំងនេះដើម្បីចាប់ផ្ដើមអនុវត្តភ្លាមៗព្រោះថាពេលវេលាពីថ្ងៃនេះរហូតដល់ខែកញ្ញាយើងគិតថាដូចជាយូរក៏ប៉ុន្តែសម្រាប់ការរៀបចំទីនេះឲ្យទៅជាទីតាំងការចូលរួមចំណែក នៅក្នុងការរៀបចំទីតាំងមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនានៅទីនេះគឺយើងត្រូវការចូលរួមកម្លាំងរួមដែលចូលរួមកម្លាំងរួមនិងកម្លាំងជំនាញពីគ្រប់មជ្ឈដ្ឋានផងទាំងផងហើយយើងធ្វើឲ្យនៅក្នុងនេះយើងដឹងហើយថានៅក្នុងទីតាំងជុំវិញនេះឯកឧត្តមបានជម្រាបប្រសាសន៍ហើយយើងក៏មានហៅថាកន្លែងព្រះពុទ្ធសាសនាកន្លែងព្រហ្មញ្ញសាសនាក៏កន្លែងមានទៅតាមជំនឿពីបរមបុរាណមកដូចជាថាទឹកដី របស់លោកជ័យម៉ៅអញ្ចឹងយើងត្រូវហៅថាម៉េចឲ្យមានសុខដុមរមនានៅក្នុងហៅថាការតេទៀងយកទៅការចូលរួមរួមនៅជាមួយគ្នាដោយសុខសាន្តនៅក្នុងតំបន់នេះផងយ៉ាងទៀតយើងបានដឹងហើយថាសមាគមជាតិ ក៏មានប្រទេសខ្លះដែលគាត់កាន់សាសនាព្រះគ្រិស្តដូចជាហ្វីលីពីនដូចជាដើមអញ្ចឹងការមកដាំនៅទីនេះក៏បង្ហាញនៅភាពហៅថាសក្តិដំរមនីយកម្មនៅក្នុងខាងផ្នែកសាសនាទាំងអស់ហើយទីនេះជាកន្លែងមួយដែលហៅថាយើងជាវប្បធម៌ព្រះពុទ្ធសាសនារបស់កម្ពុជាដែលយើងបានរួចផ្ដើមកសាងឡើងនិងការចូលរួមដើម្បីអភិវឌ្ឍទីនេះផង
có chỉ ca cụ bạch chạy môi bằng hai xâm rạp chi mô rạp mô nụ xâm rạp chùm nón đi phong có xâm rạp chùm nón khá ra khá tiền hay chết nẹ nà đầy mộng đo tiên đi dương hai bàn chùm tâm bì bây nây và bà thô nà bộ xa xa nà phong ai tự chi rùm đi khá là hẹn sàn nâng bà đo nơi hai ta sốc phim lấy chất chùm đo bóng ôm bạch chi bò rạp dương phong ní kì chi ca tự tay nâng cô ca xâm khăn nâng nông ca đầy dương bàn các bà khôn gặp chia chìm xe kì xâm lạch kê tê phần tên bồn nền hôn sàn lúc bàn ai kịp hiếp nâng hai ta nâng xâm lạch nơi đô ca hình chương chìa thập ở đây nơi khôn ca bị thị đàm đám chương nơi thay tìm phê khai cả nhà khá mộng nì hai dân nâng miên phàn ca hạn nà vọt chìa chìm hiên chìa bà to bàn to tự tiết hai đàn đô cư chìa chìm điên mùi mùi hay nâng kì tự đo bình điên đi ca đẹp chồng chẳng nên cứ chia lát tập hoa này cả bà chung được tí phí cả mà tập đầy phía rồi bỏ hai đồng rồng rơi sai xâm án tại chứ cả chung bình nâng được tí bây rồi bỏ cả các bạn không cảm chí tí bây chứ rơi tí đăng mấy nhóm mang được chết ha nhưng miền bây tí đăng xâm rạp cả tăng tí đăng là thay tí một thầy tí đăng đi mũi cứ trong rồng vùng cả sân là khai cả sân nơi chung mình phải chân làm mình đi chết đấy tí đăng tí phí cứ dân nơi tăng bị đám phá lâu lâu mà nó tí nít là miền rồi vài phá lâu bằng bây rồi hà xâm mệt hai dân nâng tam bom song khăn lời vừa đại sa tha cho một cái sự cho được có một loại sắt để cho một loại những cái việc bạn khơi để xóa bay chia các bạn không làm trang và hòm này bắt tay đang đập muối luôn đang ở xuyên phòng này hai dân nâng tì tăng tì bấy cái dân nâng tam bằng to bắt tay đây trong chuyên pi hạch tá tì tam bằng to pi cả tam pi năm pi bốn là phải pi cả này cứ chia vậy hai thầy chia cùng rốn có chia ca ăn ở vót chia đẹp đầm bay chiên từ đó ca sầm lại bán đây sầm đẹp ho đặt thùng phì mũi nơi thay tìm phê khai cả nhà hai sầm rạp vậy để dân ban nông cấp bốn thưa ní có chia bất thiện là bọt mũi nơi sầm mai bị chôm được tỷ pì là bọt cách bị chôm thà đặng nòng phong đấy đại dương để dây ông pì ca lược của cấp bốn bát hệ than rôm chia mũi đằng là ca lược hai tha ca vô đằng ông pì áp chia cả bòn chà chẳng cả đám đám chơi này có chỉ cả rôm chùm này tiếng pi nơi trong cả lược cầm bùa bà để than cả cả pi bà để chơi cả thưa hai thà đám sa đà làng quanh nơi bà để rơ rôm chùm môi nâng cả lược cầm bùa áp chế cả bòn chà